ចា៎លៀងខ្ញុំសូមធ្វើការនមស្ការចំពោះគុណប្រយោជន៍ប <Saires> ្រតនត្រ <Saires> ៃមានគុណប្រពុតគុណប្រធောនិងគុណប្រសង្គដោយសក្តិដីជះថ្លាដ៏ក្រៃលែងលៀងខ្ញុំសូមថ្វាយបង្គំករណនាប្រគុណម្ចាស់ព្រះធេរានុធេរៈគ្រប់ព្រះអង្គក៏សូមធ្វើការគោរពចំពោះលោកគ្រូអ្នកគ្រូដែលជាអ្នកចេះដឹងក្នុងព្រះធောររបស់ព្រះសមាសម្ពុតហើយក៏សូមធ្វើសក្តិដីរាប់អានចំពោះពុទ្ធបរិស័ទទាំងអស់ចា៎ក្នុងវេលាគ្រានេះ ជាឱកាសដែលនាងខ្ញុំបានលើកអំពីបដិសੰភ िती មកអាននៅក្នុងខ្សែអត់នេះចា៎អញ្ចឹងនាងខ្ញុំក៏សូមរដ្ឋនីយប្រគល់មកចាស់គ្រប់ព្រះអង្គនិងសូមគោរពអញ្ជើញពុទ្ធបរិស័ទមកស្ដាប់ នឹងសិក្សាអំពីពាក្យថាបដិសੰភ िती បដិសੰភ िती វិភង្គកាបែងចែកបដិសੰភ िती 4ការផ្សាយរបស់ពុតិកបណ្ឌិតសភានៃសាកលវិទ្យាល័យបញ្ញាសាកម្ពុជាពុទ្ធសករាជ2564ចានេះគឺជាទំព័រដំបូងគុនតមកទៀតនាងខ្ញុំក៏សូមអាននៅមេតកាចានៅក្នុងមេតកានេះទី1គឺមានឈ្មោះថាសុតន្តៈភិជានីយន័យសុតន្តៈ ជាចនីយន័យនេះគឺនៃដែលបែងចែកនៅក្នុងប្រសូតចានៃដែលបែងចែកនៅក្នុងប្រសូតនោះគឺមាន5នៃអញ្ចឹងថាតើ5នៃនោះសេចក្តីពិសាយ៉ាងណាសូមអរតនីបគុណឧចាស់គ្រប់ប្រអង្គនិងគ្រប់គម្ចើញពុទ្ធបរិស័ទទាំងអស់ទីងស្ដាប់និងសិក្សាទាំងអស់គ្នាចាឥឡូវនេះពាក្យថាបដិសម្ភិទាអញ្ចឹងសូមពុទ្ធសូមលោកម្ចាស់គ្រប់ប្រអង្គនិងពុទ្ធបរិស័ទជ្រាប នឹងយល់អំពីពាក្យថាបរិសម្ភ ितीya បរិសម្ភ ितीya នេះគឺមានន័យថាប្រាជ្ញាជាគ្រឿងបែកព្រំចម្ពោះចានៅក្នុងន័យមួយទៀតបរិសម្ភ ितीya គឺការបែកប្រាជ្ញាយល់ច្បាស់ប្រាជ្ញាដែលបែកអាចយល់ធ្លុះធ្លាយអត្តទិដ្ឋិប្រាជ្ញាដែលភ្លឺស្វាងអាចពិចារណាយល់ជាក់ប្រកបភ្លាមភ្លាមនៅហេតុផលនៃកិច្ចការទាំងពួងកាលដែលប្រពុតត្រង់សម្ដែងធေါ်ចប់ ហើយភិក្ខុទាំងឡាយក៏បានសម្ដែងអរហត្តផលព្រមទាំងបរិសម្ភទាផងចាពាក្យនេះគឺដកស្រង់ចេញមកដើម្បីពន្យល់បន្ថែមថាអពេលដែលព្រះអង្គប្រកាសសម្ដែងពធចំពោះភិក្ខុទាំងឡាយហើយក៏បានសម្ដែងអរហត្តផលព្រមទាំងបរិសម្ភទាផងចាអញ្ចឹងឥឡូវនេះបរិសម្ភទាគឺមាន4យ៉ាងគឺទី1អដ្ឋបរិសម្ភទាការបាយ ប្រាជ្ញាយល់ through ធ្លាយក្នុងអត្តទី2ធម៌មៈបដិសម្ភិទាការបែកប្រាជ្ញាយល់ through ធ្លាយក្នុងធម៌ទី3និរុត្តៈបដិសម្ភិទាការបែកប្រាជ្ញាយល់ through ធ្លាយក្នុងនិរុត្តៈគឺការបែកប្រាជ្ញាយល់ through ធ្លាយខាងភាសាទី4បដិភានៈបដិសម្ភិទាការបែកប្រាជ្ញាយល់ through ធ្លាយក្នុងបដិភានគឺ រញ្ញាការឆ្លៀសវៃការដឹងតួនភ្លាមភ្លាមការមិនវងវែងវងព័ន្ធផន់ចរឡំដំណើរឃ្លียวខ្លាអង្អាចដោយការដឹងចាអញ្ចឹងនៅក្នុងទព្វាទី1នេះគឺនាងខ្ញុំអានអំពីពាក្យថាបរិសម្ភ िती មានន័យបែបណាហើយបរិសម្ភ िती 4នោះមានឈ្មោះអ្វីខ្លះ ទាំងបរិសម្ភ ිත ាទាំង4នោះគឺដូចអ្វីដែលខ្ញុំបានអានឲ្យគឺទី1ឈ្មោះថាអដ្ឋបរិសម្ភ ිත ាទី2ធម្មបរិសម្ភ ිත ាទី3นิโรទបរិសម្ភ ිත ានិងទី4ឈ្មោះថាបដិភេណបរិសម្ភ ිත ាអីឡើយនេះនៅក្នុងនៃទី1របស់យើងសុតន្តៈភជានីយន័យនៃដែលចែកក្នុងព្រះសោតចាអញ្ចឹងអត្តន័យរបស់ បរិយសម្ភទាដែលមាននៅក្នុងប្រសូតតើលោកចែកដូចបែបណាតោះពុទ្ធបរិស័ទទាំងអស់គ្នាស្ទៀងស្ទៀងតោះពុទ្ធបរិស័ទទាំងអស់គ្នាស្ទៀងដើម្បីសិក្សាបរិយសម្ភទា4គឺអដ្ឋបរិយសម្ភទាធម្មបរិយសម្ភទានិរោធបរិយសម្ភទាបដិភិញ្ញបរិយសម្ភទាគឺប្រែថាសេចក្តីដឹងក្នុងអត្តឈ្មោះថាអដ្ឋបរិយសម្ភទា សេចក្តីដឹងក្នុងធម៌ឈ្មោះថាធមពរិសម្ពតិសេចក្តីដឹងក្នុងការពលនៅធម៌និរោធិក្នុងអត្តនឹងធម៌នោះឈ្មោះថានិរោធិពរិសម្ពតិសេចក្តីដឹងក្នុងងៀនទាំងឡាយឈ្មោះថាបដិភិនបដិសម្ពតិចាញ់អញ្ចឹងនៅក្នុងនៃដែលចែកក្នុងប្រសូតនោះគឺទី1លោកចែកនៃទី1ដោយសច្ចវិរិយៈគឺដឹងសច្ច ចាអញ្ចឹងឥឡូវនេះគឺខ្ញុំកំពុងតាននៃទី1ដែលស្ថិតនៅក្នុងព្រះសោតអញ្ចឹងនៃទី1នៅក្នុងព្រះសោតនោះគឺលោកចែកដោយសច្ចៈវិរិយៈចាអញ្ចឹងគឺសិក្ដីដឹងក្នុងទុកឈ្មោះថាអដ្ឋពតិសัมភិ ਤੀ សិក្ដីដឹងក្នុងទុកឈ្មោះថាអដ្ឋពតិសัมភិ ਤੀ សិក្ដីដឹងក្នុងការកើតឡើងនៃទុកឈ្មោះថាធមៈពតិសัมភិ ਤੀ គឺដឹងហេតុ នៃសិក្ដីຕົកសិក្ដីដឹងក្នុងការរលត់ទុកឈ្មោះថាអដ្ឋពតិសੰភិ ਤੀ គឺដឹងអំពីនិរោធៈសិក្ដីដឹងក្នុងបរិបទាជាដំណើរទៅកាន់ទីរលត់ទុកឈ្មោះថាធម្មពតិសੰភិ ਤੀ គឺដឹងនៅមគ្គចាអញ្ចឹងនៅក្នុង4ចំណុចដែលខ្ញុំបានអាននេះអសំពុទ្ធបរិស័ទទាំងអស់ផ្ទៀងផ្ទាត់ម្ដងទៀតដើម្បីឲ្យចេះច្បាស់ហើយដើម្បីកុំឲ្យយល់ដោយសារតែនៅក្នុងនៃទី1នេះដែលអឺ លោកចែកដោយសច្ចវិរិយអញ្ចឹងក្នុងចំណុចទី1និងចំណុចទី3គឺការដឹងក្នុងទុកនិងការដឹងក្នុងការរំលត់ទុកទាំងពីរនេះគឺលោកឲ្យឈ្មោះថាអដ្ឋពតិសម្ពាធាដល់ពីចំណុចទី2និងចំណុចទី4គឺការដឹងក្នុងការកើតនៃទុកនិងការដឹងក្នុងបរិបត្តិធាជាដំណើរទៅកាន់ទីរំលត់ទុកឈ្មោះថាធមមពតិសម្ពាធាចា៎អញ្ចឹងនៅពីចំណុចខាងក្រោមទៀតគឺពីចំណុចខាងក្រោមទៀតនោះគឺ សេចក្តីដឹងក្នុងការពូលនៅធមៈនិរោធិក្នុងអត្តនឹងធរនោះឈ្មោះថានិរោធពដិសំពតិចាហើយចំណុចទី6នោះគឺសេចក្តីដឹងក្នុងញានទាំងឡាយឈ្មោះថាពដិភនៈពដិសំពតិចាអញ្ចឹងនៅក្នុងសច្ចវិរិយនេះគឺវាមាន6ចំណុចអញ្ចឹងសូមឲ្យពុទ្ធបរិស័ទទាំងអោកគាត់នឹងចំណាំទុកថានៅក្នុងសច្ចវិរិយហ្នឹងគឺមាន6ចំណុច ហើយប្រាំមួយចំណុចនេះគឺចង់និយាយអំពីការដឹងនៅសច្ចៈចា៎ឥឡូវនេះគឺយើងចូលដល់នៃទី2នៃទី2នេះគឺលោកចាយដោយហេតុវិរិយៈចា៎ហេតុវិរិយៈនោះគឺដឹងហេតុនិងផលចា៎តើដឹងនៅហេតុនិងផលដូចប ндай តោះសូមគ្រប់អញ្ជើញសេចក្តីដឹងហេតុឈ្មោះថាធម្មបទសម្ពតិយា ចំណុចទី2សេចក្តីដឹងផលនៃហេតឈ្មោះថាអដ្ឋបរិសម្ពតិ។ចំណុចទី3សេចក្តីដឹងក្នុងការពូលនៅធមមនិរោធេក្នុងធម៌នឹងអត្តនោះឈ្មោះថានិរោធបរិសម្ពតិ។ចំណុចទី4សេចក្តីដឹងក្នុងញានទាំងឡាយឈ្មោះថាបដិភិញ្ញា។ បដិសំពីចាអ៊ីចឹងគឺនៅក្នុងនៃទី2ឈ្មោះថាហេតុវិរិយៈគឺសេចក្តីដឹងក្នុងហេតុនឹងផលនេះគឺមាន4ចំណុចចាបន្តមកទៀតនឹងខ្ញុំសូមអាននៅនៃទី3នៃទី3នៅក្នុងព្រះសូត្រចានៃទី3គឺឈ្មោះថាធម៌មិយវិរិយៈចាធម៌មិយវិរិយៈនេះគឺ មានន័យថាដឹងធွားចាតាតាដឹងធွားដូចបដិច្ចតោះសូមគ្រប់អញ្ជើញធွားទាំង lain ារូបធွားអរូបធွားកើតចម្រើនលូតលាស់ដុសដាលចម្រុងចម្រើនកើតប្រកាសហើយសេចក្តីដឹងក្នុងធွားទាំង lain នោះឈ្មោះថាអដ្ឋពតិសម្ពទាដឹងវិផលចានេះគឺជាចំណុចទី1 តែឋិតនៅក្នុងនៃទី3ដែលឈ្មោះថាធមៈវិរិយ៍ចាចំណុចទី2ធွာទាំងឡាយនោះកើតចម្រើនលូតលាស់ដោះដាលចម្រង់ចម្រើនកើតប្រកាសឲ្យអំពីធွာទាំងឡាយណាសិក្ដីដែលក្នុងធွာទាំងឡាយនោះឈ្មោះថាធមៈបដិសម្ពតិគឺដឹងអំពីហេតុចំណុចទី3សិក្ដីដឹង ក្នុងការពោលនៅធម៌មគ្គนิโรธិក្នុងអត្តនិងធរនោះឈ្មោះថាนิโรธៈបរិសំភ ිත ាចំណុចទី4សេចក្តីដឹងក្នុងញាណទាំងឡាយឈ្មោះថាបដិភេណបដិសំភ ිත ាចាអញ្ចឹងនៅក្នុងនៃទី3ដែលឈ្មោះថាធម៌មគ្គវិរិยะនេះគឺមាន4ចំណុចដូចដែលខ្ញុំបានអាននិងរៀបរាប់មកខាងនៅនេះចាអញ្ចឹងនេះខ្ញុំសូមចូលអានដល់នៃទី4 ដែលឋិតនៅក្នុងនៃព្រះសូត្រចឹងនៃទី4នេះគឺឈ្មោះថាបច្ចយាការៈវីរៈបច្ចយាកាវីរៈនឹងគឺមានន័យថាដងបច្ចយាកាចាចាចឹងនៅក្នុងនៃទី4ដែលឋិតនៅក្នុងព្រះសូត្រនេះដែលឈ្មោះថាបច្ចយាកាវីរៈនេះគឺមានដល់ទៅ12ចំណុចចឹង12ចំណុចតាលោក និយាយអំពីអ្វីខ្លះនាងខ្ញុំនឹងអានជូនឥឡូវនេះចាចំណុចទី1សេចក្តីដឹងក្នុងចិរិยะនិងមរណៈឈ្មោះថាអដ្ឋពតិសម្មិទាគឺដឹងអំពីផលចំណុចទី2សេចក្តីដឹងក្នុងការកើតឡើងនៃចិរិยะនិងមរណៈឈ្មោះថាធម្មពតិសម្មិទាគឺដឹងអំពីហេតុចំណុចទី3សេចក្តីដឹងក្នុងការរលត់នៃចិរិยะនិងមរណៈឈ្មោះថា អដ្ឋពរិសម្ពតិគឺដូចពីផលចំណុចទី4សេចក្តីដឹងក្នុងបដិបទាជាដំណើរទៅកាន់ទីរលត់នៃចិរានិងមរណៈឈ្មោះថាធម្មពរិសម្ពតិគឺដូចនឹងហេតុចាចំណុចទី5សេចក្តីដឹងក្នុងការពលនៅធម្មនិរោធេក្នុងអត្តនិងធម៌នោះឈ្មោះថានិរោធេបរិសម្ពតិចំណុចទី6 សេចក្តីដឹងក្នុងញាណទាំងឡាយឈ្មោះថាបដិភិណាបដិសម្ភិទាចាចំណុចទី7សេចក្តីដឹងក្នុងជាតិចាជាតិបេសេចក្តីដឹងក្នុងភពបេសេចក្តីដឹងក្នុងអបាទានសេចក្តីដឹងក្នុងតណ្ហាសេចក្តីដឹងក្នុងវេទនា សិក្ដីដឹងក្នុងភាសាសិក្ដីដឹងក្នុងស្លាយយតនៈសិក្ដីដឹងក្នុងនាមរូបសិក្ដីដឹងក្នុងញានសិក្ដីដឹងក្នុងសង្ខារទាំងឡាយឈ្មោះថាអដ្ឋពរិសម្បទាចាចំណុចទី8សិក្ដីដឹងក្នុងការកាត់ឡាងនៃសង្ខារឈ្មោះថាធមពរិសម្បទាដង្ហែត សិក្ដីដឹងក្នុងការរលត់នៃសង្ខារឈ្មោះថាអដ្ឋពតិសម្ពតិដឹងផលចំណុចទី10សិក្ដីដឹងក្នុងបដិបទាជាដំណើរទៅកាន់ទីរលត់នៃសង្ខារឈ្មោះថាធម្មពតិសម្ពតិដឹងហេតុចំណុចទី11សិក្ដីដឹងក្នុងការពូលនៅធម្មនិរោធេក្នុងអដ្ឋនិងធောនោះឈ្មោះថានិរោធពតិសម្ពតិចំណុចទី12 សេចក្តីដឹងក្នុងញានទាំងឡាយឈ្មោះថាធម្មអឺឈ្មោះថាបដិភិញ្ញបដិភិញ្ញបរិសម្បទាចានៅក្នុងនៃទី5នៃទី5ដែលថាត់នៅក្នុងនៃប្រសូតនេះនៃទី5គឺឈ្មោះថាប្រយត្តិវិរិយគឺចេះដឹងក្នុងពុទ្ធវចនាក្នុងចំណុចទី1គិក្ខុក្នុងសាសនានេះដឹងនៅធေါ်គឺសុតតា ជាសុតៈគឺវិន័យប្រ៣-និងកំពីនិទេសជាដើម២កិយៈព្រះសោតដែលមានប្រកៀថាសុតឬលាយ៣កិយៈព្រះសោតមិនមានកៀថា៤កៀថាគឺកៀថាសុតមិនមែនសោតមានធម្មបតឬក៏ថេរៈនិងថេរីកៀថាជាដើម៥ឧទានសោត82ដែលថ្លែងដោយសំមណស្សញ្ញាន៦ឥតិវតតក ព្រះសូត្រ110ដែលផ្ដាំដល់វុត្ថັງហេត tang ភិកវតាទី8ជាដករឿងអតីតៈរបបប្រពោធិស័តទាំង559អភូតធម្មព្រះសូត្រដែលពូលដល់អាចារ្យនិងអាចារ្យភាព10ព្រះសូត្របែបសួរឆ្លើយនេះឈ្មោះថាធម្មបទសម្ភទាចំណុចទី2ភិក្ខុនោះដឹងនៅសេចក្តីនៃភាសិតនោះនោះថានេះសេចក្តីនៃភាសិតនេះ នេះសិក្ដីភាសិតនេះនេះឈ្មោះថាអដ្ឋបរិសម្ពតិចំណុចទី3សិក្ដីដឹងក្នុងការពលនៅធម៌អនិរតេក្នុងអត្តនិងធរនោះឈ្មោះថាนิโรតិបរិសម្ពតិចំណុចទី4សិក្ដីដឹងក្នុងញានទាំងឡាយឈ្មោះថាបរិភានបរិសម្ពតិអញ្ចឹងសរុបសិក្ដីក្នុងសតន្តភียជនីនៃនេះទី1 អដ្ឋពតិសម្ពតិគឺសំដៅដល់បញ្ញាដែលដឹងបច្ច័យសម្ពពន្ធផល1និព្វិន1ភិសេតដ្ឋៈអត្តនៃបរិយ័ត1វិបាក1និងកិរិយា1ចាទី2ធមពតិសម្ពតិធមពតិសម្ពតិនេះសំដៅដល់បញ្ញាដែលដឹង ផល ਨ ព្វន្តកហេត១អរិយមៈ១ភាសិតបរិយ័ត១កុសល១អកុសល១ទី3និរោធទេពដិសម្ពតិសំដៅដល់បញ្ញាដែលដឹងសភិវៈនិរោធិភាសារបស់សភិវៈដែលប្រព្រឹត្តទៅក្នុងអត្តផងក្នុងធរផងពិចារណាដឹងច្បាស់នៅសັບសំឡេងសភិវៈនិរោធិនោះ ទី4បដិភានបដិសម្ភទាសំដៅដល់បញ្ញាដែលដឹងក្នុងញៀនទាំងឡាយគឺធ្វើញៀនទាំងឡាយឲ្យអារម្មណ៍ឲ្យពិចារណាចាអញ្ចឹងក្នុងខ្សែអត់នេះគឺខ្ញុំខ្ញុំអាននៅក្នុងនៃព្រះសោតគឺសូមបញ្ចប់ត្រឹមប៉ុណ្្នេះសិនខ្ញុំនឹងមានអានអំពីនៃក្នុងប្រតិធមបន្តទៀតនៅក្នុងខ្សែអត់ក្រោយចាអញ្ចឹងក៏សូមថ្វាយបង្គំលានិងគ្រប់លា